ចូលរួមសោកស្ដាយលោកអុកញ៉ាហួតជាកំពុងតែជួបទុកធំក្រោយពីអ្នកម្ដាយបានលាចាកលោកទៅបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះលោកអុកញ៉ាហួតជាលោកបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធជាមួយនឹងម្ដាយរបស់គាត់បានទទួលអនិច្ចកម្មទៅទាំងគួរឲ្យសោកស្ដាយបំផុតពាក់ព័ន្ធជាមួយនឹងការលាចាកលោកទៅរបស់ម្ដាយអុកញ៉ាហួតជានេះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាច្រើនមានការអាណិតអាសូរនិងចូលរួមសោកស្ដាយនិងចូលរួមរំលែកទុក្ខជាបន្តបន្ទាប់នៃក្រុមគ្រួសាររបស់លោកអុកញ៉ាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៃការរណីលាចាកលោកទៅវាជាការពិតណាស់រឿងដែលប្រិយមិត្តហ្នឹងប្រកាសជាជឿជាក់បាននឹងជ្រាបរួចហើយពីលោកអុកញ៉ាហួតជាដែលជាអុកញ៉ាចិត្តធម៌មួយរូបនៅក្នុងប្រទេសកម្ពុជាដែលតែងតែជួយដល់កិច្ចការងារសង្គមនិងជនក្រីក្រជាច្រើនអ្នកជាក់ស្ដែងណាពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរលោកក៏ជាអ្នកជំនួយដល់ល្បីនិងជោគជ័យមួយរូបផងដែរនឹងកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងអំពីសំណាក់មហាជនហើយលោកក៏តែងតែជួយកិច្ចការងារសង្គមយ៉ាងច្រើនជាពិសេសជួយពលរដ្ឋជាបន្តបន្ទាប់ដល់មិនសូវអាក់ខានប៉ុន្មានទេលោកអុកញ៉ាហួតជាក៏ជាអុកញ៉ាម្នាក់មានចិត្តសប្បុរសផងដែរតែងតែជួយប្រជាជនក្រីក្រជួបការលំបាកនិងពាក់ព័ន្ធជាមួយនឹងបញ្ហានេះអ្វីដែលសំខាន់បំផុតដោយឡែកទៀតសោតដែលកំពុងតែជោគជ័យយ៉ាងខ្លាំងនៅលើវិស័យជំនួញលោកអុកញ៉ាក៏បានជួបទុកធំដោយសារតែម្នាក់ម្ដាយជាទីស្រឡាញ់របស់លោកបានទៅជារៀងរហូតគ្មានថ្ងៃវិលត្រឡប់នៅក្នុងនោះផងដែរលោកបានមានប្រសាសន៍ទាំងក្តុកក្តួលបែបនេះថាម៉ែលាជារៀងរហូតហើយសូមម៉ែទៅកាន់សុគតិភពណាម៉ែណាករណីម៉ែបាត់បង់ជីវិតនៅវេលាម៉ោង 11:30 នាទីថ្ងៃទី7ខែមករាឆ្នាំ2022ហួតជា HC កូនសូមខមាទោសគ្រប់យ៉ាងកូនបានបំពេញអស់លទ្ធភាពហើយតែមិនអាចជួយម៉ែបានពាក់ព័ន្ធជាមួយនឹងការទទួលអនិច្ចកម្មរបស់លោកអុកញ៉ាហួតជាបាទសុំទោសរបស់មេដាលោកអុកញ៉ាហួតជាគឺជារឿងមួយគួរឲ្យសោកស្ដាយបំផុតបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like